្លួនវិញរបស់ក្រុមភៀវហើយក្រុមម្ចាស់ផ្ទះគឺនៅទៅថែលទេបាទមូលដ្ឋានរបស់គេនៅ OSN នេះឯងបាទអរគុណទូនិកជនជាទីមេត្រីមុននឹងជម្រាបលាយើងមានរូបភាពបាទ highlight នៅចំណុចសំខាន់សំខាន់បាទសម្រាប់ក្រុមបាទតទៅ2ពេញតង់តែម្ដង90នាទីបាទជំនួបរវាងក្រុមបាទតភ្នំពេញក្រោនជាមួយនឹងក្រុមបាទតអាស៊ីរ៉ុប United នៅក្នុងការប្រកួតបាទសប្ដាហ៍ទី3នៃលីគកម្ពុជាបាទការប្រកួតនៅវេលាម៉ោង 6:00 នាទីល្ងាចបាទចាប់ផ្ដើមបាទគឺ kick off តែម្ដងមានការស្វាគមន៍ក៏ដូចជាអ្នកទស្សនាជិត 1,000 នាក់បាទនៅកីឡាដ្ឋាន OSN បាទសម្រាប់ក្រុមម្ចាស់ផ្ទះចូលមកគឺវគ្គទី1យើងឃើញហើយសកម្មភាពនៃការព្យាយាមប៉ុនប៉ងរស់គ្រាប់បាល់កន្លែងនេះគ្រាប់បាទគិតថានឹងចូលទៅហើយណាប៉ុន្តែធីម៉ូធីគាត់អត់បាទធ្វើអត់បានសម្រេចបាទស្ដាយមែនទេការប្រើក្បាលតែតរបស់គាត់បាទអត់ចូលទីនោះទេកន្លែងនេះក៏ដូចគ្នាដែរការព្យាយាមប៉ុនប៉ងអស់បាល់ហើយក៏សុទ្ធបញ្ចូលទីតែម្ដងនៅតែមិនមានគ្រាប់បាល់ទៀតម៉ៅពិសិដ្ឋបាទម៉ៅពិសិដ្ឋជាមួយនឹងមិត្តរួមក្រុមគឺធីម៉ូធីទៀតសុទ្ធអត់ចូលទីស្ដាយមែនទែនម៉ៅពិសិដ្ឋយុវជនវ័យក្មេងនឹងគាត់ព្យាយាមមែនទែននៅក្នុងការចង់រស់គ្រាប់បាល់នៅវគ្គទី1ប៉ុន្តែមិនកាក់កបទៅអ្នកជនបាទដូចថាគាត់សុទ្ធប្រមាណជើងនិយាយទៅឱកាសសុទ្ធរបស់គាត់គឺមាន3លើក3លើករបស់គាត់នេះគឺសុទ្ធអត់ចូលទីនោះទេបាទអញ្ចឹងនៅក្នុងការប្រកួតវគ្គទី1បានត្រឹមតែ0ទល់នឹង0តែប៉ុណ្ណោះបាទសម្រាប់ការប្រកួតនៅ45ទីដំបូងចូលមកដល់45ទីចុងក្រោយនៅក្នុងវគ្គទី2ទូលទាស់នៃជនបាទសម្រាប់ក្របបាល់គឺចាប់ផ្ដើមមានកាត់ឡើងជាហោហែហើយនៅក្នុងនោះគឺកន្លែងនេះហើយមួយក្របដំបូងបើកឆាកនៅក្នុងការប្រកួតបាទត្រូវរងចាំដល់នាទីទី52បាទនាទីទី52ទៅមានក្របបាល់សុទ្ធបញ្ចូលទីកាត់ឡើងពីការលើករបស់ Paulo Victor ហើយធីម៉ូធីបាទដែលជាអ្នកឈរលើគេនៅក្នុងតារាងអ្នកទាត់បញ្ចូលទីបានច្រើននោះគឺជាអ្នកប្រើក្បាលតែតបញ្ចូលទីតែម្ដងនៅក្នុងនាទីទី52នាទីទី52 52សบายចិត្តបន្តមកទៀត2នាទីក្រោយ2នាទីក្រោយធីម៉ូធីកន្លែងនេះដដែលប៉ុន្តែមានការតែតទេគឺជាការទាត់បញ្ចូលទីតែម្ដងដោយបច្ចេកទេសយកក្របបាល់មកក្របទីទូនេះជននេះហើយមួយជើងមកគាត់ទៅគឺសុទ្ធបញ្ចូលទីបានសម្រេចនៅក្នុងនាទីទី54បាទអញ្ចឹង2នាទីមាន2គ្រាប់សម្រាប់ក្រុមបាល់ទាត់ភ្នំពេញក្រោនបន្តមកទៀតការប្រកួតរៀងវែងឆ្ងាយដកបន្លាយបន្តិចនាទីទី60បាទ60យឺសាហ្វីជាអ្នកបន្ថែមក្របបាល់បញ្ចូលទីមួយគ្រាប់ទៀតយក3ទល់នឹង0ឲ្យក្រុមបាល់ខ្លួននៅ OSN នេះបាទនេះហើយការសុទ្ធបញ្ចូលទីទាតបាល់ប៉ះដៃដែរប៉ុន្តែអាជ្ញាកណ្ដាលសម្រេចថាឲ្យបាទអញ្ចឹងគឺមិនមានការតវ៉ាបន្ថែមទៀតទេបាទអញ្ចឹង 3-0 សម្រាប់ក្រុមភ្នំពេញក្រោននាទីទី60 3-0 នេះអត់ទាន់អស់ចិត្តទេទូទាំងនិកជនបាទអញ្ចឹងគឺមានបន្តទៀតកន្លែងនេះសឿតបារាំងបាទហើយនឹងមិត្តរួមក្រុមណាបាទរបស់អាស៊ីរ៉ុបបាទគឺធ្វើឲ្យមានកំហុសបន្តិចហើយបាល់សេតភីកន្លែងនេះគឺជាការសុទ្ធបញ្ចូលទីបានសម្រាប់តែម្ដង free kick បាទជាស្រ័យបាទ free kick កន្លែងនេះគឺធ្វើបានសម្រាប់តែម្ដងនៅក្នុងនាទីទីបាទ65បាទគឺរកបានមកក្របទៀតនៅក្នុងការប្រកួតបាទសบายចិត្តមែនទែនបាទយកក្របបាល់4ទល់នឹង0ដោយការសុទ្ធរបស់កីឡាករណេតូហើយបន្តមកទៀត4-0អត់អស់ចិត្តទេទូនេះជនថែមកន្លែងនេះកន្លែងនេះមួយសាទៀតអូខេរកេគាត់សុទ្ធអត់ចូលបាទគាត់សុទ្ធអត់ចូលណាសុទ្ធអត់ចូលបាល់នឹងសល់បន្តិចហើយក៏ free kick នៅខាងលើនេះតបោទូក Paulo Victor ជាអ្នកបន្ថែមបានមកក្របទៀតនៅក្នុងការប្រកួតនៅទីទី75នេះហើយ 5-0 នៅក្នុងការប្រកួតបាទបាល់ free kick ដែលមើលទៅមិនតំណងតែចូលបើថាគាត់ប៉ិនលួចមកប្រឡោះរបស់គាត់បាទបញ្ចូលទីបានសម្រាប់ 5-0 នៅក្នុងទីទី75
បាទ75អត់អស់ចិត្តទេនៅម៉ោងថែមទូនីជនម៉ោងថែមគិតតែចប់ទៅហើយប៉ុន្តែក្រុមភ្នំពេញក្រៅអត់ទាន់ចង់ចប់ទេដោយសារតែថែមបានមកគ្រប់ទៀតនៅក្នុងការប្រកួតដោយកីឡាករណេតូនៅក្នុងការរកគ្រាប់បាល់បន្ថែមគឺបានដល់ទៅ6ទល់នឹង0បាទនឹងជាគ្រាប់ចុងក្រោយតែម្ដងសម្រាប់ការប្រកួតអ្វីដែលស្ដាយសម្រាប់ក្រុមអាស៊ីអឺរ៉ុបបាទអ្វីដែលស្ដាយនោះគឺត្រង់កន្លែងនេះហើយបាទការលើកមកផ្ដាច់តែពីអ្នកចាំទីហើយកំហុសរបស់កីឡាករបាទយើងមូស្លីមបង្កឲ្យមានបាល់11ម៉ែត្រកាត់ឡើងធ្វើអ្នកចាំទីអត់សប្បាយចិត្តទេគង់ចាន់ពធីប៉ុន្តែគាត់ព្យាយាមនៅក្នុងការបិទសូនថា clean sheet បានសម្រេចនៅក្នុងការប្រកួតកន្លែងនេះហើយហក់ទៅគឺសល់ដៃគាត់បន្តិចហ្នឹងបាទល្មមបាទគឺបិទអត់ឲ្យចូលទីទេពីការសួររបស់កីឡាករអេនជូអញ្ចឹងចប់ការប្រកួតបាទ90នាទីពេញភ្នំពេញក្រោនគឺបានយកឈ្នះនៅក្នុងលទ្ធផលផ្លូវការតែម្ដងគឺ6ទល់នឹង0ទៅលើក្រុមបាល់ទាត់អាស៊ីរ៉ុបយូណៃតេដព្រមទៅទាំងអ្នកជួនជាទីមេត្រី complex ស្អែកគឺមានការផ្សាយផ្ទាល់បាទនៅព្រឹត្តិការណ៍បាល់ទាត់លីកកម្ពុជាបាទជំនួសរវាងក្រុមបាល់ទាត់ប្រខានរីស្វាយរៀងបាទដែលត្រូវធ្វើការប្រកួតជាមួយនឹងក្រុមបាល់ទាត់សមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទគឺ BTV ផ្សាយផ្ទាល់ម៉ោង6ល្ងាចនៅឯខេត្តស្វាយរៀងចំណែកការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ ETV ក៏មានការផ្សាយផ្ទាល់ដែរទូរទស្សន៍ជននៅក្នុងពិធីបិទបាទនៅពានរង្វាន់មិត្តភាពអន្តរក្រសួងស្ថាប័នបាទជំនួបវគ្គផ្ដាច់ព្រាត់នៅការប្រកួតបាទរវាងក្រុមបាល់ទាត់ក្រសួងសុខាភិបាលបាទប្រកួតជាមួយនឹងក្រុមបាល់ទាត់ក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ ETV ម៉ោង 4:30 នាទីអរគុណប្រិមត្តទូរទស្សន៍សិក្ជនសម្រាប់ការចំណាយពេលវេលារបស់លោកអ្នកនៅក្នុងការតាមដានទស្សនាតាំងពីការផ្សាយផ្ទាល់នៅវេលាម៉ោង 3:30 នាទីរហូតមកដល់វេលាថ្មនេះខន្តីជាស្រ័យរកកុំខុសឆ្គងអំឡុងពេលអត្ថាធិប្បាយនៅពេលនេះខ្ញុំបាទរួមជាមួយនឹងក្រុមការងារផ្សាយផ្ទាល់ទាំងអស់សូមអរគុណនិងសូមគោរពលា